ជំរាបសួរអឺពួកយើងគឺជាក្រុមទី2អឺរឿងកិត្តិយសស្នេហានេះថ្ងៃនេះយើងសម្ដែងនៅត្រង់ឈុតអឺឈុតទី1ត្រង់កន្លែងដែលអឺវាអឺវាសន្ទនាជាមួយនឹងស៊ីម៉ែនជាមួយនឹងអឺឈុតក្នុងពេលដែលអឺលោកកម្មាស់និងលោកនិយាយថាគ្នា នាងខ្ញុំគួនសេណតដើរតួជាស៊ីម៉ែន ខ្ញុំបាទខ្ញុំទីម្ដងដើរតួធ្វើរោងយ៉ែ ខ្ញុំបាទខ្ញុំផលិតផងដើរតួជាដុំ ខ្ញុំចាំអ្នកណាដើរតួជាអលីសូមនិយាយទស្សនាអឺវាសូមប្រាប់ខ្ញុំថាមកការលោកប៉ាទៅណាតាមដែលខ្ញុំលើគឺដូចជាលោកកម្មាស់ចង់ឲ្យអ្នកនាងស្រឡាញ់ដល់ប្រជាជនដែរប៉ុន្តែសូមអវាជួយគិតផងតើលោកប៉ាជ្រើសយកអ្នកណាកុំឲ្យខ្ញុំសង្ឃឹមអីតែគាត់ចង់ឲ្យខ្ញុំរៀបការជាមួយនឹងលោកសោយក៏រត់ទេអ្នកនាងជាខ្ញុំចង់គឺមិនខុសទេអ្នកនាងជាមនុស្សត្រីទៅស្ដាប់ដែរណា លោកបានសរសើរដងសំនិងរ៉ូដ្រិចថាសំនិងអ្នកនាងទាំងពីរអត់ទោសអ្វីឡើយចំណែករ៉ូដ្រិចនិងដងសំគឺជាមនុស្សអង្គអាចក្លាហានតែខ្លាចអ្វីឡើយវាឯងគុណធម៌មួយធម៌គេមានយូរហើយចំណែករ៉ូដ្រិចគឺជាមនុស្សអង្គអាចក្លាហានមានរំខានបើណាតែវាគ្មានអ្នកណាស្មើពួកគេទេទោះនិយាយតែប៉ុណ្្នឹងហើយគាត់ក៏បានតាមទៅជួបនឹងអស់ទៅតែខ្ញុំអាចកាត់ទៅយល់ថាគាត់ចង់ឲ្យអ្នកនាងស្រឡាញ់ពួកគេទាំងពីរស្មើគ្នាចុះ រឿងអ្នកនាងតែខ្ញុំលើកថាព្រះម្ចាស់ដូចជាចង់រើសព្រះរាជគ្រូបង្រៀនទៅបង្រៀនបង្រៀនព្រះរាជបុត្រីតែដែលខ្ញុំស្មានបំផុតនេះទេនោះគឺគឺអ្នកណាក្រៅពីឪពុករបស់អ្នកឡើយព្រោះថាកិច្ចការដែលគាត់បានធ្វើកន្លងមកនេះអ្នកណាស្មានគាត់ឡើយចុះរឿងអ្នកនាងយ៉ាងថារឿងនេះត្រូវតែរក្សាណារឿងនេះធំណាស់អើវា ចិត្តខ្ញុំនេះសោកបានណាស់បើរើខាងនេះក្រែងតែខុសចិត្តលោកប៉ាបើរើខាងនោះក្រែងតែមានវិវាទនឹងគ្នា អ្នកនាងត្រូវតែច្បាស់ណាកុំច្រឡំសោះ ទីបំផុតលោកបានឡើងរូបប្រទស្ដេចឲ្យរក្សាបុត្រតែស័ក្តិនេះគឺស័ក្តិសមនឹងខ្ញុំណាស់ ស័ក្តិសមហើយលោកកុមារសត្រាសម្បត្តិស្វែងយល់រួចហើយគឺប្រពន្ធតែខ្ញុំអ្នកធ្វើការបម្រើទូល ខ្ញុំយល់ថាស្ដេចយល់ច្រឡំទេកិច្ចការសប្តាហ៍នេះហេតុអ្វីទ្រង់មិនជ្រើសខ្ញុំមើលមិនឃើញខ្ញុំនេះអី លោកគុំនិយាយអីថ្ងៃខ្មាស់គេការងារនេះទោះស្មានតែអ្នកនេះមិនពិសាមុននឹងលោកចុះចាស់កំហុសស្ដេចលោកគួរកោតខ្លាចអនុភាពរបស់ខ្ញុំសិនទៅយ៉ាងទៀតលោកមិនត្រូវធ្វើឲ្យធ្វើការព្រោះទៀតដែលខ្ញុំនឹងចង់ពីមិត្តរីកូនរបស់ខ្ញុំនិងកូនស្រីលោកមិនទេ អូសំក្រៃកូនប្រសាបែបហ្នឹងនោះលោកនឹងនិយាយលោកគួរតែឲ្យបុត្រស្ដេចឲ្យឲ្យបានល្អឲ្យមានចំណេះដឹងចំណេះគ្រប់គ្រងរៀនក៏ដូចជាម្ចាស់ត្រូវផងដែរ តាមពិបាកអ្វីទៅការខ្ញុំនៅមានសមត្ថភាពខ្ញុំពិតខ្ញុំមានគុណសម្បត្តិច្រើនណាស់ជាពិសេសនៅក្នុងការចំណាយខ្ញុំនឹងបង្រៀនកូនស្ដេចឲ្យមានកិត្តិឈ្មោះដូចជាខ្ញុំអញ្ចឹង គុណសម្បត្តិលោកកន្លងមកមិនស្មានខ្ញុំមួយថ្ងៃផងខ្ញុំខ្លាចតែបុត្រស្ដេចខ្វះគេទេលោកដឹងទេសប្តាហ៍នេះនរណាក៏ញញឹមខ្ញុំដែរគេស្នាដៃខ្ញុំល្បីសរសើរហើយនៅកងកាស្ទីលនេះបើគ្មានខ្ញុំទៅក៏គ្មានស្ដេចនៅរក្សាដែររីឯបុត្រស្ដេចក៏ត្រូវរៀនតាមខ្ញុំដែរទៅប្រសើរ លោកគុំនិយាយអីលោកនៅក្រោមខ្ញុំទេគេគ្រប់ណាស់គុំបីស្ដេចក៏មិនដល់លោកផង ប៉ុន្តែហើយចុងដីក៏លោកបានការងារនេះ តាមខ្ញុំស្មានអ្នកណាមានសមត្ថភាពអ្នកនោះគឺបាន គ្មានអ្វីអស្ចារ្យទេសម្រាប់សម្រាប់អ្នកចុងគូដូចខ្ញុំ បើខ្ញុំមិនទទួលវាដូចជាមិនសម ស្ដេចជឿលោកដោយសារតែអាណិតប៉ុណ្ណោះ មែនទេគឺដោយសារតែស្នាដៃរបស់ខ្ញុំ តាមខ្ញុំយល់លោកធ្វើការយូរពេកទៅស្ដេចទៅស្ដេចប្រទានដល់មិនបានគិត ស្ដេចប្រធានចង់មនុស្សហើយគឺខ្ញុំ តែខ្ញុំគិតថាស័ក្តិនេះគឺស័ក្តិសមនឹងខ្ញុំណាស់ បាននរណាគ្មានសមត្ថភាពស្ដេចមិនប្រទានឲ្យទេ លោកថាគេអត់ជាងប៉ុន្តែលោកចេះតែឯងទៀតតាមចាស់ បាទពុំមានមើលងាយយើងផងឯងមានគុំគុំខ្លាចខ្លាដែរមិនយើងចាស់អំពីយើងបែបនេះ មិនបានទៅនិយាយស្មាត់ភាពមក យើងចាស់ហើយគ្មានកម្លាំងទេ តែចាស់តែឯងចាស់គេឲ្យឆាប់ទទួលស្ដេចទៅនេះជាចំណេះដឹងណាស់កម្លាំងតែឯង